ខ្ញុំនៅលើភ្នំបอร์ดនេះហើយខ្ញុំនឹងយកអ្នកទីទៅឡើយណាហើយគ្មានអ្វីទីពឹងទៀតទេខ្ញុំមិនខុសទេហ៎ក្បាលបើទៅធំណោះឡើយបាញ់ស្អីដល់ទៅធំឡា